ផ្លូវទឹកទីទៀតប្រេជីជាងបន្តភ្ជាប់ពីផ្លូវសមុទ្របោះផ្លូវទន្លេឥឡូវកំពុងរកអ្នកស្ដារទន្លេវាកកពិសេសនៅខាងលើនោះបាទវិស័យឯកជនពីណាចាប់អារម្មណ៍នៅខាងលើច្រើនព្រោះឥឡូវយើងមាននៅខាងក្រមតែនៅខាងកំពង់ចាមខាងកាចេះខាងអីនៅខ្សែច្រើនទៅទីនោះតែយើងត្រូវស្ដារព្រោះទីទៀតដើម្បីឲ្យផ្លូវទឹកយើងតភ្ជាប់ យើងធ្វើផ្លូវ50សេពីកំពង់ធំទៅកំពង់ឆ្នាំងមានផែមួយពហុបំណងយើងគ្រោងរៀបចំដើម្បីអភិវឌ្ឍវិស័យស្វ័យចន្ទទីនៅទិសខាងនោះដើម្បីធានាការដឹកជញ្ជូនអញ្ចឹងត្រូវការការស្ដារបន្តែទៀតភ្ជាប់ជាមួយកាត់បន្ថយអញ្ចឹងការបង្កើនការយកចិត្តទុកដាក់ដាក់ចេញគោលការណ៍ដើម្បីពង្រឹងនៅហេដ្ឋារចនាសម្ព័ន្ធរបស់យើងគឺដើម្បីបំរើបែបនេះ ដើម្បីកាត់បន្ថយនៅថ្លៃសរុបបាទព្រោះថ្លៃសរុបគឺថ្លៃដែលលក់ប្រកួតជាមួយគេមានទាំងអស់ថ្លៃអគ្គិសនីថ្លៃជីថ្លៃទឹកថ្លៃដឹកជញ្ជូនអញ្ចឹងដើម្បីឲ្យផលិតផលយើងការផលិតកាន់តែទៀតយើងត្រូវវិនិយោគទៅលើ សកលវិទ្យាល័យអាស៊ីអឺរ៉ុបជំរុញល្អបំផុតសម្រាប់ឱកាសការងារ